ផ្នែកទី1បើសិនជាយើងសួរសំណួរមួយទៅកាន់គូស្វាមីភរិយាគ្រប់រូបហេតុអ្វីបានជាឧស្សាហ៍ឆ្លុះគ្នារឿងបញ្ហាលុយកាក់នោះភាគច្រើនប្រហែលជាឆ្លើយថាមកពីអត់លុយនឹងឯងបានឆ្លុះគ្នានោះអ្នកគិតបែបនេះក៏មិនខុសដែរតែជាក់ស្ដែងប្តីប្រពន្ធខ្លះមានលុយច្រើនជាអ្នកមានទ្រព្យសម្បត្តិស្តុកស្ទុំទៅហើយក៏នឹងតែមានបញ្ហារកម្មរកុសរឿងលុយកាក់ដែរឯអ្នកខ្លះនិយាយថាមកពីមិនមានផែនការហិរញ្ញវត្ថុច្បាស់លាស់និយាយបែបនេះក៏មិនខុសដែរតែការមានផែនការហិរញ្ញវត្ថុច្បាស់លាស់គ្រាន់តែអាចធ្វើឲ្យអ្នកអាចចាត់ចែងលុយកាក់របស់អ្នកបានល្អតែប៉ុណ្ណោះតែมันអាចប្រកាសថាมันមានចំនួនរឿងលុយកាក់ក្នុងគ្រួសារនោះទេចំណែកឯអ្នកខ្លះទៀតនិយាយថាមកពីចរិតមនុស្សផ្សេងគ្នាអ្នកខ្លះចិត្តទូលាយអ្នកខ្លះចាយច្រើនអ្នកខ្លះសន្សំសំចៃឯអ្នកខ្លះទៀតកំរីតែម្ដងចម្លើយនេះហាក់បីដូចជារៀងចិត្តគៀកនឹងអ្វីដែលគេបានលើកឡើងនៅក្នុងសៀវភៅនេះហើយព្រោះនៅក្នុងសៀវភៅនេះបានលើកឡើងពីបុគ្គលិកលក្ខណៈរបស់បុគ្គលផ្សេងគ្នាដែលត្រូវបានគេបែងចែកមនុស្សជា5ប្រភេទដោយផ្នែកលើទម្លាប់នៅក្នុងការចាយវាយរបស់គាត់មនុស្សទាំង5ប្រភេទនោះមានកំពូលអ្នកសន្សំសំចៃកំពូលអ្នកចាយវាយអ្នកផ្សងព្រេងអ្នកចាយវាយល្អិតល្អន់និងចុងក្រោយអ្នករស់នៅតាមសមាជីវយើងមកមើលលក្ខណៈពិសេសរបស់ពួកគេម្ដងមួយមនុស្សប្រភេទទី1កំពូលអ្នកសន្សំសំចៃគាត់ជាមនុស្សដែលចាយវាយប្រយ័ត្នប្រយែងនិងមានក្តីសុខណាស់នៅពេលដែលខ្លួនអាចរក្សាលុយទុកនៅក្នុងខ្លួនគាត់ក៏ជាមនុស្សមានផែនការហិរញ្ញវត្ថុច្បាស់លាស់ដែរនិងមិនសូវជាមានអារម្មណ៍រំភើបចង់ទិញរបស់របរថ្មីនោះទេបើសិនជាគាត់សម្រេចចិត្តសន្សំលុយហើយគាត់មិនងាយនឹងយកលុយនោះទៅធ្វើអ្វីដែលគ្មានហេតុផលនោះឡើយបាយចម្ពាក់គេគាត់នៅមិនសុខទេហើយក៏មិនចេះប្រើប្រាស់ credit card ដែរចំណែកឯមនុស្សប្រភេទទី2វិញគឺខុសពីនេះគាត់មិនដែលចាំឬខ្វាយខ្វល់ថាខ្លួនចាយវាយប៉ុន្មាននោះទេមនុស្សបែបនេះមិនប្រកាសថាមានលុយទេតែចូលចិត្តចាយលុយខ្លាំងណាស់ពួកគេយល់ថាមានតែការចាយលុយទិញរបស់របរថ្មីប៉ុណ្ណោះទើបធ្វើឲ្យគេមានក្តីសុខទៅញ៉ាំអីចូលចិត្តជិនលុយឲ្យគេចូលចិត្តទិញកាដូឲ្យគេក្នុងឱកាសពិសេសជាដើមមនុស្សប្រភេទនេះគេចាត់ទុកថាជាកំពូលអ្នកចាយវាយមនុស្សប្រភេទទី3យល់ឲ្យគាត់ថាជាអ្នកផ្សងព្រេងព្រោះគាត់ចូលចិត្តធ្វើអ្វីដែលមានហានិភ័យបើសិនជាគាត់វិនិយោគក្នុងគម្រោងណាមួយគាត់មិនសូវជាយកចិត្តទុកដាក់នឹងផលប្រយោជន៍មកវិញប៉ុន្មានទេក្នុងគំនិតរបស់គាត់អ្វីគ្រប់យ៉ាងសុទ្ធតែអាចទៅរួចគាត់ចូលចិត្តយកលុយទៅវិនិយោគទិញដីទិញផ្ទះបើករបររកស៊ីថ្មីចូលហ៊ុនជាមួយគេជាដើមមានតែរឿងដែលពោពេញដោយហានិភ័យទាំងនេះទេទើបអាចធ្វើឲ្យគាត់មានអារម្មណ៍ថារំភើបសប្បាយចិត្តនិងមានក្តីសុខមនុស្សប្រភេទទី4គឺជាមនុស្សដែលមានការចាយវាយល្អិតល្អន់មុននឹងគេចំណាយឬវិនិយោគទៅលើអ្វីមួយគេធ្វើការសិក្សាយ៉ាងលម្អិតសួរមិត្តភ័ក្តិឆែកតាមអនឡាញជាដើមអ្វីដែលគេចង់បាយមិនមែនរបស់ថោកជាងគេទេតែជារបស់ដែលគាត់ទិញទៅឲ្យសប្បាយចិត្តប្រើប្រាស់បានយូរនិងមិនត្រូវបានគេកេងចំណេញលើគាត់បើសិនជាគាត់ទិញផ្ទះឬរបស់សំខាន់អ្វីមួយគាត់នឹងស្វែងរកព័ត៌មានទាល់តែគ្រប់ជ្រុងជ្រោយជ្រាបតែតម្លៃគ្រប់កន្លែងហើយទើបគាត់ធ្វើការសម្រេចចិត្តគាត់មិនមែនជាមនុស្សសន្សំសំចៃទេតែបើសិនជាចង់ឲ្យលុយចេញពីហោប៉ៅរបស់គាត់គឺទាមទារឲ្យអ្នកមានការអត់ធ្មត់ខ្លាំងណាស់មនុស្សប្រភេទទី5ជាមនុស្សរស់តាមសមាជីវោគាត់មិនសូវជាចាប់អារម្មណ៍រឿងមានលុយឬអត់លុយប៉ុន្មានទេមានលុយឬអត់លុយក៏ដោយអេរិយាបថនិងការរស់នៅរបស់គាត់មិនមានការផ្លាស់ប្ដូរខ្លាំងនោះទេមានលុយគឺចាយបើអត់លុយក៏រត់តាមបែបអត់លុយនោះទៅមិនមានមនោសញ្ចេតនាជាមួយលុយហើយក៏គ្មានការធ្វើផែនការអ្វីដែរឃើញទេមនុស្សដែលមានបុគ្គលិកលក្ខណៈផ្សេងគ្នាមានទម្លាប់ក្នុងការចាយវាយណាដូចគ្នាឡើយហើយមនុស្សមួយចំនួនគឺមិនស្ថិតនៅក្នុងប្រភេទណាមួយឲ្យពិតប្រាកដទេវាអាចលាយឡំ2ឬ3ប្រភេទបញ្ចូលគ្នាដូច្នេះអាចនិយាយបានថាមនុស្សមានការយល់ឃើញខុសគ្នាច្រើនទៅលើការចាយវាយសាក់គឺទៅមើលបើសិនជាមនុស្សសន្សំសំចៃរៀបការជាមួយមនុស្សចាយវាយច្រើនមនុស្សផ្សងព្រេងប៉ះជាមួយមនុស្សចូលចិត្តចាយវាយល្អិតល្អន់ពេលគេសម្រេចចិត្តរស់នៅជាមួយគ្នាអស់មួយជីវិតគេប្រកាសជាត្រូវប្រឈមនឹងបញ្ហាដ៏ធំមួយនោះគឺរឿងលុយកាក់នេះឯងផ្នែកទី2ស្វែងរកពីលក្ខណៈពិសេសរបស់មនុស្សខុសៗគ្នាទៅលើការចាយវាយទាំង5ខាងលើនេះហើយវាគ្រាន់តែជាជំហានទី1ប៉ុណ្ណោះ
ជំហានបន្ទាប់យើងត្រូវចេះដោះស្រាយបញ្ហាដោយផ្នែកទៅលើបុគ្គលិកលក្ខណៈរបស់ពួកគេយើងធ្វើការរៀបរាប់ដំណោះស្រាយនៃបញ្ហាពីកម្រិតស្រាលទៅធ្ងន់ដែលដំណក់កាលដំបូងយើងនិយាយពីការយុទ្ធសាស្ត្រការពារជាមុនសិនរឿងដំបូងគេដែលអ្នកត្រូវយកចិត្តទុកដាក់នោះគឺគុំតូនឲ្យលើធ្វើការសន្មតគេថាស្ថិតនៅក្នុងបុគ្គលិកលក្ខណៈបែបណាឲ្យសោះព្រោះបុគ្គលិកលក្ខណៈរបស់មនុស្សម្នាក់ទៅលើការចាយវាយមិនបានកំណត់ពីអត្តចរិតផ្ទាល់ខ្លួនរបស់មនុស្សម្នាក់នោះទេជាទូទៅនិយាយដល់រឿងលុយកាក់អាចប៉ះពាល់ដល់មនុស្សសេចចេតនាប្តីប្រពន្ធដោយសារតែយើងតែងតែសន្មតថាគេជាមនុស្សបែបណាដោយមើលតែទៅលើការចាយវាយរបស់គេតែមួយមុខដូច្នេះវាធ្វើឲ្យភាគីម្ខាងទៀតមានអារម្មណ៍ថាវាជាការវាយតម្លៃមួយមិនល្អទៅលើគេតាមពិតទម្លាប់ក្នុងការចាយវាយគ្រាន់តែជាផ្នែកមួយនៃបុគ្គលិកលក្ខណៈផ្សេងទៀតរបស់មនុស្សម្នាក់ប៉ុណ្ណោះវាពិបាកនឹងធ្វើការកែប្រែមែនតែក៏មិនមែនបញ្ជាក់ថាគេជាមនុស្សបែបណានោះទេវាប្រៀបដូចជាអត្តចរិតស្លូតឬកាចអៀនឬក៏ក្លាហានឬក៏អាចនិយាយបានថាវាដូចជាពណ៌សម្បរឬកម្ពស់របស់យើងអញ្ចឹងដែរយើងមិនអាចកែប្រែសម្បូរស្បែករបស់យើងបានទេក៏មិនអាចធ្វើឲ្យកម្ពស់ពីកំណត់ខ្ពស់បានដែរដូច្នេះបើសិនជាមានអ្នកណាម្នាក់និយាយអវិជ្ជមានចំពោះពណ៌សម្បរឬក៏កម្ពស់របស់អ្នកប្រកាសជាមិនសប្បាយចិត្តឡើយដូចគ្នានេះដែរបើសិនជាប្តីឬប្រពន្ធគូសង្សាររបស់អ្នកនិយាយថាអ្នកជាមនុស្សកំរឹកឬក៏ចាយច្រើនអ្នកមិនសប្បាយចិត្តឡើយថែមទាំងមានប្រតិកម្មត្រឡប់ទៅវិញភ្លាមមិនខានដូច្នេះសូមកុំវិនិច្ឆ័យដៃគូរបស់អ្នកថាគេជាមនុស្សបែបណាឬក៏ចូលនៅក្នុងប្រភេទមនុស្សដែលមានបុគ្គលិកលក្ខណៈសម្បត្តិមួយនៅក្នុងចំណោមបុគ្គលិកលក្ខណៈទាំង5ខាងលើឲ្យសោះគ្រាន់តែដឹងក្នុងចិត្តអ្នកគឺបានហើយជំហានទី2គឺសាក់លបងស្វែងយល់ពីដៃគូរបស់អ្នករឿងនេះនិយាយស្រួលទេតែអនុវត្តជាក់ស្ដែងមិនស្រួលឡើយអ្នកត្រូវស្វែងរកពេលទំនេរចុងសប្តាហ៍ណាមួយមកធ្វើការសាក់លបងលេងហ្គេមជាមួយគ្នាដោយឲ្យភាគីរបស់អ្នកចាត់ចែងលុយកាក់រ៉ាប់រងការចាយវាយក្នុងមួយថ្ងៃពេញនោះដើម្បីស្វែងយល់ថាគេមានអិរិយាបថបែបណាក្នុងការចាយវាយតទៅនេះយើងមកស្វែងយល់ពីវិធីចាយវាយរបស់ប្រភេទមនុស្សនីមួយៗថាតើគេមានលក្ខណៈពិសេសខុសគ្នាយ៉ាងម៉េចខ្លះយល់ច្បាស់ពីពួកគេម្នាក់ហើយទើបយើងអាចបង្ហាញជូននៅវិធីទប់ទល់នឹងពួកគេបានដំបូងយើងមកនិយាយពីលក្ខណៈពិសេសរបស់មនុស្សកំពូលសន្សំសំចៃគេជាមនុស្សមិនសូវចូលចិត្តចាយវាយស្រាប់ហើយពេលចាយវាយគេគិតយ៉ាងម៉ត់ចត់បំផុតដូច្នេះគេក៏ទាមទារឲ្យយើងដែលជាដៃគូរបស់គាត់ចាយវាយប្រយ័ត្នប្រយែងនិងសន្សំសំចៃដោយគាត់ដែរដើម្បីឲ្យគាត់ស្ងប់ចិត្តអ្នកត្រូវមានគម្រោងការក្នុងការចាយវាយឲ្យហើយជូនគាត់ឧទាហរណ៍ថាក្នុងឱកាសពិសេសដូចជាចូលឆ្នាំខួបកំណើតទិដើរលេងកម្សាន្តជាដើមអ្នកត្រូវប្រាប់ដល់គាត់មុនថានឹងយកលុយទៅធ្វើអ្វីនៅក្នុងឱកាសពិសេសទាំងអស់នោះដើម្បីឲ្យគាត់ដឹងមុននិងបានត្រៀមចិត្តក្នុងការចំណាយនោះឲ្យហើយតែមិនមែនដល់ពេលហើយដកប្រាក់ទៅប្រើប្រាស់ហើយចាំផ្ដោតដំណឹងឲ្យគាត់ដឹងនោះទេធ្វើបែបនេះគាត់ប្រកាសជាខឹងមិនខានដើម្បីទប់ទល់នឹងអវពុតញាក់ដែលពូកែសន្សំសំចៃអ្នកត្រូវតែមានគម្រោងមុននឹងធ្វើអ្វីមួយផ្ទុយពីកំពូលអ្នកសន្សំគឺកំពូលអ្នកចំណាយឲ្យតែដល់បុណ្យទានម្ដងឬថ្ងៃ shopping មកដល់គាត់ចំណាយឥតសំចៃដៃឡើយបើសិនជាអ្នកមានដៃគូបែបនេះនោះអ្នកត្រូវខិតខំរកលុយឲ្យបានច្រើនបន្តិចហើយពេលខ្លះគាត់មិនត្រឹមតែចាយនៅអ្វីដែលខ្លួនមានទេគាត់អាចនឹងទៅខ្ចីអ្នកដទៃដើម្បីបំពេញចំណងរបស់ខ្លួនคล้ายទៅជាបំណុលនិងអាចបង្កជាចំនួនក្នុងគ្រួសារទៀតផងបើសិនជាអ្នកមានដៃគូបែបនេះតើគួរធ្វើយ៉ាងម៉េចទៅអ្នកនិពន្ធបានណែនាំនូវយុទ្ធសាស្ត្រមួយដែលគេហៅថានិយាយមុនធ្វើឧទាហរណ៍ថាថ្ងៃខួបកំណើតគាត់មកដល់គាត់ត្រូវការចំណាយទិញនេះទិញនោះប្រហែលជាដំបូងគិតថាចំណាយត្រឹង$100ទេតែជាក់ស្ដែងចំណាយដល់ទៅ$400-500បើសិនជាអ្នកមានស្វាមីឬភរិយាដែលចំណាយអត់ខ្ទង់បែបនេះអ្វីដែលអ្នកត្រូវធ្វើគឺផ្ដល់នូវតួលេខជាក់លាក់មួយឲ្យគាត់គឺនិយាយប្រាប់គាត់មុនពេលគាត់ចំណាយឧទាហរណ៍ថាបងសម្លាញ់ហាថ្ងៃនេះជាថ្ងៃខួបកំណើតបងថ្ងៃពិសេសបែបនេះយើងត្រូវតែមានកម្មវិធីអ្វីបន្តិចហើយអ៊ីលើអ៊ីនជេទៅចុះល្ងាចនេះយើងជាលុយ$300ទៅញ៉ាំអីឆ្ងាញ់និងទិញរបស់ដែលបងចង់ទិញតើល្អទេធ្វើបែបនេះនឹងធ្វើឲ្យគាត់យល់ថាញាក់យល់ព្រមឲ្យគាត់ចំណាយថែមទាំងមានតួលេខក្នុងចិត្តរួចហើយផងនៅពេលដែលអ្នកទាំងពីរមានកញ្ចប់ថវិកាក្នុងការចំណាយហើយនោះគាត់ក៏មិនហ៊ាននឹងចំណាយហួសហេតុលើសពីអ្វីដែលអ្នកទាំងពីរបាននិយាយគ្នារួចហើយដែរចង់រស់នៅមានក្តីសុខជាមួយអ្នកចាយច្រើនអ្វីដែលអ្នកត្រូវធ្វើគឺនិយាយគ្នាឲ្យហើយមុន
ចំណែកឯអ្នកដែលចំណាយល្អិតល្អន់មិនសូវខុសគ្នាពីកម្ពូលអ្នកសន្សំប៉ុន្មានទេអ្វីដែលគាត់គិតគឺថាការចំណាយទៅលើរឿងនោះវាសមហេតុផលឬក៏អត់អ្វីដែលតែងនៅក្នុងចិត្តគាត់គឺបារម្ភខ្លាចក្រែងតែចំណាយលុយទៅពិបាកនឹងរកត្រឡប់មកវិញដូច្នេះអ្វីដែលអ្នកត្រូវធ្វើគឺផ្ដល់នូវជម្រើសមួយឲ្យគាត់ពន្យល់គាត់ឲ្យយល់ថាការចំណាយរបស់គាត់នេះទទួលបានផលអ្វីខ្លះលុយអាចរកត្រឡប់មកវិញតាមវិធីណាទើបគាត់ហ៊ានចំណាយបន្ទាប់មកទៀតនេះគឺមកដល់អ្នកផ្សងព្រៀងវិញម្ដងមនុស្សប្រភេទនេះអ្វីដែលសំខាន់សម្រាប់គាត់មិនមែនលុយទេតែជាអារម្មណ៍រំភើបនៅពេលដែលគាត់ចំណាយទៅលើរបស់អ្វីមួយឲ្យតែទទួលបានអារម្មណ៍បែបនេះប៉ុន្មានក៏គាត់ហ៊ានចំណាយដែរតែបើសិនជាគាត់អាចទទួលបានអារម្មណ៍នេះតាមវិធីផ្សេងទៀតនោះគាត់មិនចង់ចំណាយក៏បានដែរបើសិនជាអ្នកមានដៃគូជីវិតជាមនុស្សបែបនេះអ្វីដែលអ្នកត្រូវធ្វើគឺគិតនៅរឿងថ្មីៗដែលអាចធ្វើឲ្យគាត់រំភើបតែចំណាយលុយតិចជាចុងក្រោយគឺអ្នកចំណាយតាមសមាជីវមានប៉ុណ្ណាចាយប៉ុណ្ណិនមនុស្សប្រភេទនេះគ្មានផែនការចំណាយអ្វីនោះទេគាត់ចូលចិត្តចាយតាមអារម្មណ៍ហើយក៏មិនសូវជីចូលចិត្តសន្សំលុយដែរបើអ្នកមានដៃគូបែបនេះអ្វីដែលអ្នកអាចធ្វើបានត្រឹមតែឧស្សាហ៍ដាស់តឿនគាត់ប៉ុណ្ណោះឧទាហរណ៍ដូចជាថ្ងៃកំណត់អ្នកខួបអាពាហ៍ពិពាហ៍អ្នកជាដើមអ្នកត្រូវឧស្សាហ៍រំលឹកគាត់ឬផ្ដល់ជាសញ្ញាអ្វីមួយឲ្យគាត់ដឹងបើមិនអញ្ចឹងទេគាត់អាចនឹងភ្លេចបើគាត់ដឹងហើយអ្វីដែលត្រូវចំណាយគាត់មិនកម្រិតនោះទេមួយវិញទៀតនៅពេលដែលអ្នកមានកម្រងចង់ធ្វើអ្វីមួយអ្នកត្រូវរៀបចំផែនការឲ្យហើយថែមទាំងនិយាយប្រាប់គាត់ឲ្យត្រង់ពីអ្វីដែលអ្នកចង់បានកុំចាំគាត់ភ្ញាក់រលឹកខ្លួនឯងឲ្យសោះម្យ៉ាងវិញទៀតអ្នកត្រូវរៀនរួមនៅជាមួយនឹងអត្តចរិតរបស់គាត់រៀនរីករាយនឹងអ្វីដែលអ្នកទាំងពីរមានព្រោះគាត់ជាមនុស្សដែលមានប៉ុណ្ណាចាយប៉ុណ្ណឹងការរស់នៅរបស់គាត់ក៏តាមសមាជីវនោះដែរមិនទាមទារអ្វីច្រើនទេខាងលើនេះជាទម្លាប់នៅក្នុងការចាយលុយរបស់មនុស្សទាំង5ប្រភេទផ្សេងគ្នានៅពេលដែលអ្នកស្វែងយល់ពីទម្លាប់និងអត្តចរិតរបស់មនុស្សទាំង5ប្រភេទនេះហើយអ្នកនឹងអាចការពារនូវបញ្ហាជាច្រើនដែលកើតឡើងនៅក្នុងគ្រួសាររបស់អ្នកទាក់ទងនឹងការបញ្ហាហិរញ្ញវត្ថុតែបើសិនជាបញ្ហាទាំងនោះបានកើតឡើងហើយអ្វីដែលអ្នកត្រូវដោះស្រាយនោះគឺរឿងទំនុកចិត្តរវាងអ្នកទាំងពីរផ្នែកទី3ខាងលើយើងបានលើកឧទាហរណ៍ច្រើនហើយពីការខ្វែងគំនិតគ្នារវាងប្តីប្រពន្ធនៅក្នុងការចាត់ចែងការចាយវាយក្នុងគ្រួសារអ្វីដែលធ្វើឲ្យអ្នកបារម្ភមិនសប្បាយចិត្តខឹងសម្បាតែងតែបង្កជាបញ្ហាក្នុងគ្រួសារមិនមែនដោយសារលុយនោះទេក៏មិនមែនចាយទៅលើអ្វីចំនួនទឹកលុយប៉ុន្មាននោះដែរតែគឺបញ្ហាទំនុកចិត្តរវាងអ្នកទាំងពីរបើសិនជាអ្នកចាយវាយមិនប្រយ័ត្នធ្វើឲ្យប៉ះពាល់អារម្មណ៍ភាគីម្ខាងទៀតធ្វើឲ្យគាត់មិនសប្បាយចិត្តបង្កជាបញ្ហានឹងជម្លោះក្នុងគ្រួសារធ្វើឲ្យបាត់បង់ទំនុកចិត្តរវាងគ្នាទៅវិញទៅមកនោះអាពាហ៍ពិពាហ៍របស់អ្នកទាំងពីរក៏នៅមិនឆ្ងាយពីការបែកបាក់គ្នាដោយសារតែរឿងលុយកាក់ដែរព្រោះភាពមិនស្មោះត្រង់ផ្នែកហិរញ្ញវត្ថុជាការក្បត់នៅទំនុកចិត្តមួយដែលធ្វើឲ្យរង្គោះរង្គើទំនាក់ទំនងរបស់អ្នកវាមិនសំខាន់ថាអ្នកចំណាយប៉ុន្មាននោះទេបញ្ហានេះកើតឡើងមិនមែនដោយសារចំនួនទឹកលុយឡើយខាងក្រោមនេះយើងមកមើលបន្តិចថាទម្លាប់ណាខ្លះដែលកំណត់ចូលថាជាការមិនស្មោះត្រង់ផ្នែកហិរញ្ញវត្ថុទី1គឺការបែងចែកគណនីផ្ទាល់ខ្លួនមានន័យថាប្តីឬក៏ប្រពន្ធបង្កើតគណនីផ្ទាល់ខ្លួនមួយឬក៏ច្រើនការបង្កើតគណនីផ្ទាល់ខ្លួននេះដើមឡើយមិនមែនជាបញ្ហាទេសំខាន់ត្រង់ថាវាមានតម្លាភាពឬអត់ឬនិយាយម្យ៉ាងទៀតថាភាគីម្ខាងទៀតដឹងថាអ្នកមានវាឬអត់បើសិនគាត់មិនដឹងថាក្នុងគណនីអ្នកមានប៉ុន្មានចំណាយទៅលើអ្វីខ្លះនោះគេចាត់ទុកថាវាជាភាពមិនស្មោះត្រង់ផ្នែកហិរញ្ញវត្ថុហើយទី2គឺចំណាយហួសហេតុឬមានបំណុលច្រើនហួសហេតុសម្ពាធដែលបានមកពីបំណុលឬក៏ការចំណាយគ្មានខ្ទង់របស់ម្នាក់ក៏អាចចាត់ទុកថាជាភាពមិនស្មោះត្រង់ផ្នែកហិរញ្ញវត្ថុដែរឧទាហរណ៍ថាបើសិនជាគាត់ជាកម្ពូលអ្នកចំណាយពេលអ្នកទាំងពីរមានលុយតិចតួចគាត់ទ្រាំមិនបានដកទៅចំណាយលើរបស់នេះរបស់នោះដូរទូរស័ព្ទថ្មីទិញកាបូបថ្មីឬបើសិនជាគាត់ជាអ្នកផ្សងភ្លេងវិញគាត់អាចយកប្រាក់ទៅដាក់ទុនរកស៊ីជាមួយមិត្តភ័ក្តិពេលខាត់ទៅខ្ចីគេដើម្បីមកបំពេញចំណាយក្នុងគ្រួសារវិញចាប់ផ្ដើមកុហកចាប់ផ្ដើមលាក់បាំងមិនឲ្យអ្នកដឹងនិងកំហុសកើតឡើងដដែលទាំងអស់នេះហើយដែលធ្វើឲ្យអ្នកទាំងពីរឆ្លោះគ្នាទី3គឺខ្វះផែនការនេះគឺជាបញ្ហាដ៏ធំមួយរបស់គូស្វាមីភរិយាភាគច្រើនឧទាហរណ៍ថាអ្នកទាំងពីរមានកូនហើយក៏ចាប់ផ្ដើមមានគម្រោងថាសន្សំលុយដើម្បីបញ្ជូនកូនទៅរៀននៅសាលាល្អដែរតែដោយសារតែស្វាមីរបស់អ្នកជាមនុស្សមានបណ្ណាចាយប៉ុណ្ណឹង
តាមសម័យសេវាអនុគម្រោងការរបស់អ្នកបានត្រឹមតែគិតប៉ុណ្ណោះតែអ្នកមិនបានធ្វើវានោះទេហើយបើប៉ះភរិយាជាមនុស្សពូកែសន្សំលួចទៅបើគណនីផ្សេងដើម្បីសន្សំទោះខ្លងគោលបំណងអ្វីក៏ដោយបើថ្ងៃណាមួយស្វាមីដឹងនោះបញ្ហានឹងកើតមានឡើងទី4គឺគ្រប់គ្រងហួសហេតុពេកបើសិនជាក្នុងគ្រួសារអ្នកមានភាគីណាមួយជាប្តីឬប្រពន្ធដែលមានការដាក់សម្ពាធហួសហេតុទៅលើការចាយវាយនោះភាគីម្ខាងទៀតប្រកាសជារកវិធីទៅបង្កើតគណនីមួយទៀតហើយជាពិសេសគឺមនុស្សប្រុសនៅពេលដែលភរិយារបស់គាត់តឹងរឹងពេកចំពោះការចាយវាយរបស់គាត់ប្រកាសជាបង្ខំចិត្តលួចលាក់ខ្លះហើយព្រោះគាត់ត្រូវការលួយនៅក្នុងខ្លួនដើម្បីចំណាយទៅលើការហូបចុកជាមួយមិត្តភ័ក្តិទាំងនេះទាំងនោះជាដើមដូច្នេះបើសិនជាម្នាក់តឹងតែងពេកម្នាក់ទៀតប្រកាសជាមិនស្មោះត្រង់ផ្នែកហិរញ្ញវត្ថុឡើយទី5ស្រដៀងគ្នានឹងទី1ដែរគឺលាក់លួយនេះឯងឲ្យតែអ្នកមានលុយនៅកន្លែងដែលភាគីម្ខាងទៀតមិនដឹងនេះគេហៅថាលាក់លុយហើយដែលជាផ្នែកមួយនៃភាពមិនស្មោះត្រង់ផ្នែកហិរញ្ញវត្ថុនៅក្នុងគ្រួសារនេះឯងនៅក្នុងសៀវភៅនេះអ្នកនិពន្ធបានលើកនៅឧទាហរណ៍មួយមានប្តីប្រពន្ធ2នាក់មានពេលមួយនោះខាងប្តីត្រូវការលុយ$10,000ដើម្បីធ្វើជាដើមទុនរកស៊ីជាមួយមិត្តភ័ក្តិខាងប្តីពឹងប្រែងស្រវេស្រវាយយកពីនេះបន្តិចពីនោះបន្តិចតែនៅតែមិនគ្រប់ពេលនោះស្រាប់តែប្រពន្ធយកថង់ខ្មៅមួយជិនមកក្នុងនោះសុទ្ធតែលុយរាប់តែក្នុងនោះមានលុយ$12,000ទោះបីជាពេលនោះប្តីមានអារម្មណ៍រំភើបដែលឃើញភរិយាចេះជួយគ្នានៅពេលត្រូវការលុយក៏ដោយតែបើគិតទៅធ្វើឲ្យគាត់មានសួរសំណួរថាជប់លុយជាងនេះបានមកពីណាក្រោយមកទៅប្រពន្ធសារភាពថារាល់ពេលដែលគាត់ទៅផ្សារទិញអីវ៉ាន់គាត់ដក$10ទុករាល់ថ្ងៃប្តីឮឲ្យហួសចិត្តគិតថាតាមប្រពន្ធលាក់បាំងខ្លួនបានយូរយ៉ាងនេះផ្នែកទី4ប្រសិនបើក្នុងគ្រួសារទំនាក់ទំនងរបស់អ្នកកំពុងជួបបញ្ហាបែបនេះនោះអ្នកប្រហែលជាត្រូវការដំណោះស្រាយដ៏ល្អមួយដើម្បីមកព្យាបាលជំងឺរំរាយដែលកំពុងកើតមាននេះអ្នកត្រូវក្លាហានក្នុងការលើកយករឿងនេះមកនិយាយជាមួយដៃគូតែមុននឹងចាប់ផ្ដើមអ្នកត្រូវការរៀបចំខ្លួនឲ្យបានរួចរាល់ជាមុនសិនអ្នកនិពន្ធណែនាំឲ្យអ្នកទាំងពីរកាន់ក្រដាស់ម្នាក់មួយសន្លឹកនិងប៊ីម្នាក់មួយដើមរកកណ្ដៃស្ងាត់មួយហើយគូបន្ទាត់ឈរមួយបែងចែកក្រដាស់ជាពីរផ្នែកនៅផ្នែកខាងឆ្វេងសរសេរចេញនៅចំណុចល្អរបស់ភាគីម្ខាងទៀតអ្វីដែលអ្នកកត់សរសើរគាត់ជាអ្វីដែលអ្នករំពឹងថាគេនឹងបន្តធ្វើឧទាហរណ៍ដូចជាយើងមានចំណូលរៀងៗខ្លួនគាត់ពូកែទិញសម្បុត្រយន្តហោះបានថោកគាត់ជួយចិត្តទិញទំនិញបញ្ចុះតំណែងជាដើមសុទ្ធតែអាចសរសេរនៅទីនេះបានចំណែកផ្នែកខាងស្ដាំវិញសរសេរនៅបញ្ហាដែលអ្នកជួបប្រទះអ្វីដែលអាចធ្វើឲ្យប៉ះពាល់ទំនាក់ទំនងរបស់អ្នកឧទាហរណ៍ដូចជាយើងចំណាយច្រើនពេកទៅលើការហូបចុកខាងក្រៅនៅភោជនីយដ្ឋានថ្លៃៗយើងមិនសូវបានធ្វើដំណើរកម្សាន្តក្រៅប្រទេសឬក៏ភរិយាអ្នកគ្រប់គ្រងលួយតឹងរឹងពេកដែលធ្វើឲ្យអ្នកមិនហ៊ានចំណាយទៅលើអ្វីដែលខ្លួនចង់បានបើមិនបានការអនុញ្ញាតពីគាត់ជាដើមគឺអ្នកអាចសរសេរវាចេញមកដាក់នៅផ្នែកខាងស្ដាំនេះសរសេររួចកុំភ្លេចរកនឹកវិធីអ្វីដែលអាចធ្វើឲ្យភាគីម្ខាងទៀតមានអារម្មណ៍រំភើបសប្បាយរីករាយផងពេលជជែកគ្នាលើកយកអ្វីដែលល្អមកសរសើរភាគីម្ខាងទៀតដើម្បីបញ្ជាក់ពីគោរពស្រឡាញ់និងដឹងគុណតើតែនេះកិច្ចសន្ទនានឹងកាន់តែក្តៅកគុកហើយព្រោះពេលនេះជាពេលដែលអ្នកត្រូវលើកឡើងពីចំណុចមិនល្អមកនិយាយគ្នាត្រង់ចំណុចនេះអ្នកត្រូវចាំថាបង្ហាញនៅអារម្មណ៍របស់អ្នកតែមិនមែនឆ្កឹះរកតែកំហុសរបស់ភាគីម្ខាងទៀតនោះទេប្រសិនបើអ្នកមិនសប្បាយចិត្តដោយសារតែអ្នកចំណាយច្រើនពេកទៅលើគាត់អ្នកគួរប្រើភាសាទន់ភ្លន់និងបង្ហាញពីការបារម្ភរបស់អ្នកឧទាហរណ៍ថាបងចង់សន្សំសំចៃលុយខ្លះខ្លាយតពេលកូនធំចូលរៀនគ្មានលុយបងសាលាឲ្យកូនឬក៏បងចង់កាត់បន្ថយការដើរលេងខ្លះចង់សន្សំលុយទុកក្រែងថ្ងៃក្រោយឈឺចូលពេទ្យមានលុយមើលជំងឺតែមិនមែននិយាយបែបបន្ទោសគ្នាថាមកពីអូននឹងគឺតែពីដើរលេងដល់ពេលត្រូវការលុយមិនដឹងរកលុយពីណាគេថានិយាយដល់រឿងលុយប្រកាសជាប៉ះពាល់មនោសញ្ចេតាអញ្ចឹងធ្វើបែបណាកុំឲ្យវាប៉ះពាល់ដល់មនោសញ្ចេតាទៅអ្នកនិពន្ធបានផ្ដល់នូវយោបល់បែបនេះថាចំណាយពេល45នាទីនិយាយពីរឿងលុយជាមួយនឹងដៃគូរបស់អ្នកឲ្យបានច្បាស់ដែលបែងចែកវាជា3ដំណាក់កាលគឺដំណាក់កាលវាតម្លៃ evaluate ដំណាក់កាលបង្ហាញពីតម្រូវការ need និងចែករំលែកក្តីសុបិនរួម dream ដើម្បីងាយស្រួលចាំយើងហៅកាត់វាថា END ដំណាក់កាលទី1ចំណាយ15នាទីមកដើម្បីវាតម្លៃស្ថានភាពហិរញ្ញវត្ថុរបស់អ្នកទាំងពីរនៅពេលនេះដំណាក់កាលនេះមើលទៅមិនពិបាកទេតែវាជាដំណាក់កាលដ៏សំខាន់ជាងគេដើម្បីជៀសវាងកុំឲ្យមានភាពមិនស្មោះត្រង់ផ្នែកហិរញ្ញវត្ថុដំណាក់កាលទី2ចំណាយពេល15នាទីទៀតដើម្បីបង្ហាញពីតម្រូវការរបស់អ្នកតើអ្នកចង់ឲ្យភាគីម្ខាងទៀតធ្វើអ្វីដើម្បីអ្នកធ្វើឲ្យភាគីម្ខាងទៀតយល់ឃើញថាអ្នកធ្វើនេះមិនមែនមិនទុកចិត្តគាត់ទេគ្រាន់តែមិនចង់ឲ្យរឿងនេះបង្កជាបញ្ហាដដែលៗនៅពេលក្រោយតែប៉ុណ្ណោះ
ដំណាក់កាលទី3ចំណាយពេល15នាទីចុងក្រោយនិយាយគ្នាឲ្យច្បាស់ពីក្តីសុបិនរួមរបស់អ្នកទាំងពីរតើចង់ទិញឡានមុនឬក៏ចង់ទិញផ្ទះមុនចង់ដើរលេងកម្សាន្តជុំវិញពិភពលោកមុនឬក៏ចង់សាំងផ្ទះឲ្យអ្នកមានគុណមុនមិនថាជារឿងអ្វីនោះទេអ្នកអាចបង្ហាញពីក្តីសុបិនរបស់អ្នកឲ្យភាគីម្ខាងទៀតបានដឹងដើម្បីស្វែងរកចំណុចប្រសពគ្នាមួយបើសិនជាអ្នកព្យាយាមប្រើយុទ្ធសាស្ត្រនេះមកនិយាយពិភាក្សាគ្នាជារៀងរាល់ខែប៉ុន្មានខែក្រោយមកអ្នកនឹងឃើញថាទំនាក់ទំនងរបស់អ្នកជាមួយនឹងគោលដៅហិរញ្ញវត្ថុរបស់អ្នកទាំងពីរចាប់ផ្ដើមដើរស្របទិដ្ឋាគ្នាហើយអ្នកទាំងពីរមិនងាយនឹងមានចំនួនរឿងលុយកាក់ទៀតទេមិនបន្ទោសគ្នាទៅវិញទៅមកទៀតទេភាគីម្ខាងទៀតក៏ចាប់ផ្ដើមយល់ពីអ្នកបានច្រើនជាងមុនដែរការលាក់លៀមនិងភាពមិនស្មោះត្រង់ផ្នែកហិរញ្ញវត្ថុក៏ចាប់ផ្ដើមបាត់ទៅវិញបន្តិចម្ដងដែរផ្នែកទី5ទាំងទ្រឹស្ដីនិងអនុវត្តយើងបានលើកមកធ្វើការបង្ហាញជូនរួចហើយតែពេលខ្លះវានៅតែអាចធ្វើឲ្យទំនាក់ទំនងរបស់យើងមានបញ្ហាដោយសារតែយើងមិនអាចគ្រប់គ្រងខ្លួនឯងបានដូច្នេះទាំងអ្នកនិងដៃគូរបស់អ្នកត្រូវស្គាល់ឲ្យច្បាស់ពីមូលហេតុ3យ៉ាងនៅពីក្រោយចំនួនតាក់ទងនឹងរឿងលុយកាក់នេះទី1មិនទទួលស្គាល់ថាខ្លួនជាមនុស្សបែបណាយើងបានលើកឡើងខាងលើរួចហើយពីមនុស្ស5ប្រភេទផ្សេងគ្នាតាក់ទងនឹងការចាត់ចែងហិរញ្ញវត្ថុតែបុគ្គលមួយចំនួនមិនព្រមទទួលស្គាល់ចំណុចខ្សោយរបស់ខ្លួនឡើយតែនេះហើយជាមូលហេតុដែលអាចបង្កជាបញ្ហានៅពេលដែលអ្នកយករឿងនេះទៅពិភាក្សាគ្នាទី2ពេលខ្លះយើងអាចធ្វើអំពើអត្តនិយមដោយមិនដឹងខ្លួននៅពេលដែលយើងលើកឡើងនៅតម្រូវការរបស់យើងច្រើនហួសហេតុពេកនិងភ្លេចគិតពីអារម្មណ៍និងការប៉ះពាល់ផ្លូវចិត្តរបស់ភាគីម្ខាងទៀតនោះចំនួននឹងអាចកើតឡើងទី3យើងអាចក្លាយជាមនុស្សដែលកាចមិនស៊ូមានភាពអំណត់នៅពេលដែលយើងមានលុយគេថាលុយធ្វើឲ្យមនុស្សប្រែប្រួលតែតាមពិតលុយធ្វើឲ្យមនុស្សចេញចរិតពិតទៅវិញទេមនុស្សភាគច្រើនមិនព្រមលើកយកវាមកនិយាយដោយសារតែខ្លាចនិយាយទៅវាធ្វើឲ្យប៉ះពាល់ទំនាក់ទំនងតែបើអ្នកទុកវានៅក្នុងចិត្តហើយអនុញ្ញាតឲ្យវានៅជាជំងឺរ៉ាំរ៉ៃនៅក្នុងទំនាក់ទំនងអ្នកទាំងពីរនោះមិនយូរទេទំនាក់ទំនងអ្នកទាំងពីរនឹងដើរមកដល់ផ្លូវបំបែកដោយសារតែរឿងលុយជាចុងក្រោយអ្នកនិពន្ធបានណែនាំនៅដំបូលមាន3យ៉ាងទៀតប្រៀបដូចជាបាលីដែលអ្នកត្រូវទន្ទិញជាប់ខ្លួននៅពេលដែលយើងឆ្លោះគ្នារឿងលុយកាក់ទី1ឈប់សិននៅពេលដែលអ្នកទាំងពីរចាប់ផ្ដើមឡើងសរសៃក្តាក់គ្នាហើយអ្នកត្រូវរៀនទប់អារម្មណ៍ខ្លួនឯងមួយផ្លែកសិនធ្វើចិត្តឲ្យស្ងប់បន្តិចសិនហើយសួរខ្លួនឯងថាហេតុអ្វីបានជាយើងត្រូវស្រែកដាក់គ្នាខ្លាំងៗបែបនេះអ្វីទៅនៅពីក្រោយអារម្មណ៍ទាំងនោះតើមកពីយើងខ្លាចយើងបារម្ភឬក៏យើងមិនទុកចិត្តគ្នាទី2បបង់ចោលនៅការទូទាយវាយដន្លៃគ្មានហេតុផលនៅក្នុងទំនាក់ទំនងយកភ្លេចខ្លួនតែងតែចោទប្រកាន់គេដោយគ្មានហេតុផលដែលធ្វើឲ្យភាគីម្ខាងទៀតប្រកែកការពារខ្លួនប្រកែកចុះប្រកែកឡើងធ្វើឲ្យកើតជាចំនួនឡើងឧទាហរណ៍ថាភរិយារបស់អ្នកបានចំណាយ$100ញ៉ាំបាយពេលល្ងាចជាមួយមិត្តភក្តិរបស់គាត់អ្នកក៏សួរភ្លាមថាញ៉ាំបាយនៅឯណាមិនក៏ថ្វាយម្លេះពិតជាមិនចេះសន្សំសន្សៃមែននោះភរិយារបស់អ្នកនឹងប្រតិកម្មទៅវិញភ្លាមថាហេតុអ្វីបានជាអ្នកថែគាត់ជាមនុស្សមិនចេះសន្សំសន្សៃពេលខ្លះវាគ្រាន់តែជាឱកាសពិសេសកម្រមានសម្រាប់គាត់តែប៉ុណ្ណោះទី3ទប់ផ្លូវឲ្យគេក្រៅពេលដែលយើងដឹងថាដៃគូរបស់យើងជាមនុស្សបែបណាហើយនោះត្រូវជាអធ្យាស្រ័យចំពោះចំណុចខ្វះខាតរបស់គាត់ព្រោះអាពាហ៍ពិពាហ៍ជាការបំពេញចំណុចខ្វះខាតគ្នាទៅវិញទៅមកបើសិនជាអ្នកដឹងថាគាត់មិនមែនជាមនុស្សចូលចិត្តសន្សំសន្សៃអ្នកអាចរកវិធីជួយសន្សំសន្សៃគាត់បានស្នើសុំដកប្រាក់មួយផ្នែកនៃចំណូលរបស់គាត់ដាក់សន្សំក្នុងធនាគារឬញាត់គូនជ្រូកតែមិនមែនស្ដីបន្ទោសគាត់រាល់ថ្ងៃពីទម្លាប់នៅក្នុងការចាយវាយរបស់គាត់នោះទេព្រោះអត្តចរិតទាំងនេះពិបាកនឹងកែប្រែណាស់ខាងលើនេះជាខ្លឹមសារសង្ខេបសំខាន់ដែលយើងដកស្រង់ចេញពីសៀវភៅលុយនិងភាសាស្នេហាអរគុណចំពោះការតាមដានស្ដាប់របស់អ្នកទាំងអស់គ្នាសូមអបអរសាទរអ្នកបានស្ដាប់ចប់សៀវភៅមួយក្បាលទៀតហើយ